បាទនេះគឺជាសេចក្តីអធិប្បាយឥតមានខ្សែណាទេណាគឺជាសេចក្តីអធិប្បាយចន្លោះខ្សែដែលខ្ញុំបាទនឹងជូននៅប្រតិកម្មមួយចំពោះលោកហ៊ុនសែនដែលលោកមានប្រសាសន៍ថាទូលព្រះបង្គំខ្ញុំបកករណាក្នុងនាមរាជរដ្ឋាភិបាលមានសេចក្តីរីករាយសូមជម្រាបជូនដល់សាធារណជនឲ្យបានជ្រាបថាក្រុមហ៊ុនសុខាអូតែលបានស្ម័គ្រចិត្តឈប់លក់សម្បត្តិយកថ្លៃចូលអូឈានជាតិព្រះមនីវងបូកូនិងរមណីយដ្ឋានបូកូដែលនឹងចូលជាធរមានចាប់ពីវេលា00ម៉ោងនៅថ្ងៃទី15តុលាឆ្នាំ2017តទៅខ្ញុំបាទសុំឆ្ងល់ទេណាអូឈានជាតិអូឈានជាតិនឹងបោះអ្នកណារបស់យើងខ្មែររាល់គ្នាទៀតសម្បិតតែខ្មែរនៅក្នុងស្រុកហ្នឹងក៏មានចំណែកជាកម្មសិទ្ធិរបស់កម្មសិទ្ធិលើឧទ្ធានជាតិហ្នឹងដែរឧទ្ធានជាតិរបស់អ្នកណាណា State Park belong to the people of Cambodia ណាដូច្នេះឧទ្ធានជាតិហ្នឹងកាលដែលគេសិះសុះឲ្យក្រុមហ៊ុនឯកជនឈ្មោះសុខាហ្នឹងវាយកឈ្នួលបងប្អូនជនរួមជាតិមានព្រមទេទេមានព្រមទេអាឧធានជាតិព្រះមនីវងហ្នឹងដែរវាចាប់ផ្ដើមយកឈ្នួលបងប្អូនជនរួមជាតិដែលជាពលរដ្ឋនិងជាប្រជាជនខ្មែរមានព្រមទេខ្ញុំបាទស្មានបានថាឥតមាននរណាដែលជាខ្មែរព្រមឲ្យអាក្រុមហ៊ុនឯកជនហ្នឹងវាយកឈ្នួលចូលឧធានជាតិទេពីព្រោះគេហៅថាឧធានជាតិឈ្មោះហៅថាឧធានជាតិព្រះមនីវង State Park ណា which belong to the Cambodian people its name is ព្រះមនីវង State Park ឧធានជាតិព្រះមនីវងណាទេណាកម្មសិទ្ធិយើងរាល់គ្នាសម្រាប់យើងទៅលំហែកាយសម្រាប់យើងទៅលំហែកាយយើងទៅពិកនិចយើងទៅដើរលេងយកខ្យល់យកអាកាសដីហ្នឹងដីរបស់យើងដីរបស់រដ្ឋយើងទៀតតាំងពីដើមអើយមកសំបីតែនៅក្នុងសម័យអាណានិគមនិយមបារាំងពី1863-64មកទល់ឆ្នាំ1953ដីម្ដុំបូកគោគឺជាដីរបស់រាជាណាចក្រកម្ពុជាបារាំងគេធ្វើស្អីធ្វើស្អីនៅក្នុងមែនប៉ុន្តែគេអត់ហួងហែងភ្នំទាំងមូលនឹងទេគេអត់ហួងហែងទីតាំងល្អទាំងមូលនឹងទេយើងមានវត្តយើងមានព្រះវិហារយើងមានចែកដីយើងមានសពគ្រប់យើងឡើងយើងចុះបានតែយើងមិនសូវបានឡើងចុះក្រោយមកមានផ្លូវឡានក៏យើងឡើងចុះណាទេណាអញ្ចឹងរបស់អស់ហ្នឹងជាកម្មសិទ្ធិរបស់ប្រជាជាតិខ្មែរជាកម្មសិទ្ធិរបស់ប្រជាជនខ្មែរជាកម្មសិទ្ធិរបស់ពលរដ្ឋខ្មែរដាច់ខាតអត់មានជាកម្មសិទ្ធិរបស់ពួកអដែងអស់នឹងទេចុះហេតុដូចម្ដេចបានវាចាប់ដើមយកឈ្នួលស៊ីសុះពុកអលួយពីពេលណាមកនេះគឺកំហុសអ្នកណារដ្ឋការហ៊ុនសែនជាអ្នកទទួលកំហុសនេះណាទេណាបន្ទាប់មកទៀតរមណីយដ្ឋានបូកគោពាក្យថារមណីយដ្ឋានបូកគោ
វាមិនបានជាឲ្យគេសាងសង់រមណីយដ្ឋានបូកគោសិសុះគ្នាបានលុយបានកាក់អស់ប្រមាណនឹងចំណុចទី2ចំណុចទី3ចូលដល់សេចក្តីប្រកាសរបស់លោកហ៊ុនសែនថ្មីថ្មីណាក្រុមហ៊ុនឯកជនសាជីវកម្មឯកជនសហគ្រាសឯកជនអ្នកប្រកបមុខរបរឯកជនគ្មានឡើយទេណាគ្មានឡើយដែលសហគ្រាសឯកជនសហគ្រាសឯកជនសាជីវកម្មឯកជនក្រុមហ៊ុនប្រកបមុខរបរឯកជនដែលត្រូវមានសទ្ធាជ្រះថ្លាអនុញ្ញាតឲ្យមនុស្សចាញ់ចូលប្រើប្រាស់រមណីយដ្ឋានដែលគេសាងសង់អស់លុយទាំងលាននិងទឹកដីដែលគេកាន់កាប់ស៊ីសុះជាមួយរាជការហ្នឹងដោយឥតយកប្រាក់នោះទេពីព្រោះមុខរបរសាជីវកម្មរបស់គេសហគ្រាសរបស់គេ The purpose of doing business is to make profitគោលដៅនៃការធ្វើមុខរបរគឺយកចំណេញបើគេមិនយកចំណេញទេក្រុមហ៊ុនសុកខាក៏ដោយសុកខោក៏ដោយសុកណាក៏ដោយគេអត់ចាំបាច់ប្រកបមុខរបរទេគេបើកក្រុមហ៊ុនមនុស្សធម៌ឬសមាគមមនុស្សធម៌ឲ្យ They if they would not seek profit if the business does not seek profitThat particular business should have been a not-profit corporation. ប្រសិនបើក្រុមហ៊ុនមុខរបរមិនយកចំណេញទេវាជាក្រុមហ៊ុនមុខរបរដែលត្រូវប្រកាសថាឥតយកចំណេញច្បាប់ណាទៀតស្រុកណាដែរវាមានភាពស្ដៀងគ្នាតែអារឿងស៊ីសុះនេះវាខ្មៅងងឹតនឹងមួយហើយចុះដល់ពេលប្រមុខរដ្ឋបាលដូចលោកហ៊ុនសែនមកប្រកាសដោយឥតអៀនខ្មាស់ថាឥឡូវគេឈប់យកលុយបងប្អូនហើយបងប្អូនចូលទៅឧឈានជាតិអាណាដែលមានសិទ្ធិមកយកលុយពីរាជខ្មែរដែលជាម្ចាស់របស់ទឹកដីហៅថាឧឈានជាតិព្រះមុនីវងតើនរណាដែលខុបគិតជាមួយឈ្មោះយកឧឈានជាតិមុនីវងទៅឲ្យឈ្មោះប្រើប្រាស់ជាមុខរបរមួយទៀតក្រុមហ៊ុនប្រកបមុខរបរគោលដៅគឺយកចំណេញគេមិនដែលយកមុខរបរគេមកចែកចាយជាការចាប់កុសលឬក៏ជាមនុស្សធម៌ទេពីព្រោះគេបងពុនឲ្យរត់ខ្មែរហើយគេគ្មានចាំបាច់ធ្វើអញ្ចឹងចុះហេតុដោយម្ដេចបានជាក្រុមហ៊ុនហ្នឹងវាប្រកាសអត់យកថ្លៃឈ្នួលចូលរមណីយដ្ឋាននិងឧទ្យានជាតិព្រះមុនីវងពីប្រូវេស៊ីសុខជាមួយរដ្ឋាភិបាលអញ្ចឹងសួរសំណួរចុងក្រោយថាតើលោកហ៊ុនសែនហ្នឹងបានសន្យាឲ្យអីទៅអាក្រុមហ៊ុនសុខាហ្នឹងដើម្បីដោះដូរពីព្រោះថ្ងៃមុនទៅទិញស្ពានទិញថ្នល់របស់ក្រុមហ៊ុនលីយ៉ុងផាត់ត្រូវបានប្រជាជនខ្ពើមរអើមហើយដឹងថាជាការដោះដូរដែលអត់មានប្រយោជន៍ដល់ជាតិបំផ្លាញលុយជាតិហើយចាប់ផ្ដើមពីអំពើខុបខិតស៊ីសុះគ្នាដល់អញ្ចឹងទៅណាវាមិនអាចលោកហ៊ុនសែននឹងទៅទិញរមណីយដ្ឋានបូកគោឬអូឈានជាតិកើតព្រោះវាខ្មាស់គេមិនសារឿងលីយ៉ុងផាត់ផ្លូវលីយ៉ុងផាត់ស្ពានលីយ៉ុងផាត់
អញ្ចឹងចែងអាក្បួនមួយទៀតមកថាក្រុមហ៊ុនគេបរិច្ចាគឲ្យខ្មោចនិយាយបានតែមនុស្សអត់បានគិតទេដែលអាចជឿបានតែប្រជាពលរដ្ឋខ្មែរឥឡូវហ្នឹងប្រជាជនខ្មែរឥឡូវហ្នឹងមាននៅគ្រប់ទិសទីលើសកលលោកបើបងប្អូនជនរួមជាតិនៅក្នុងស្រុកជនបទមិនចាប់ផ្លឹកបងប្អូននៅទីក្រុងចាប់ផ្លឹកបើបងប្អូនមានវិជាវិចារណាទៀតមិនចាប់ផ្លឹកបងប្អូនមានវិជាវិចារណាខ្ពស់ចាប់ផ្លឹកបើបងប្អូនក្នុងស្រុកមិនបានចាប់ផ្លឹកពីអំពើស៊ីសុះនឹងទេបងប្អូននៅក្រៅស្រុកចាប់ពិភពលោកសប្តាហ៍ថ្ងៃកំពុងតែចងប្រព័ន្ធគ្នាដោយព័ត៌មានវិជាគ្មានកលាដែលលោកហ៊ុនសែនកុហកគេបានទេគ្មានកលាដែលរដ្ឋការប្រៃផ្សាយយងខ្នងពុកអលួយស៊ីសុះជាមួយឈ្មោះបំផ្លាញប្រទេសជាតិធនធានជាតិយកដីរបស់កម្មសិទ្ធិជាតិទៅលក់ដូចឲ្យឈ្មោះជួញប្រែហើយឥឡូវនេះឈ្មោះវាមានសគុណលើប្រជាជនវិញលោកហ៊ុនសែនមានសគុណវិញពីព្រោះឈ្មោះវាអត់យកឈ្នួលព្រះម្ចាស់ថ្លៃអើយនេះគឺជាសេចក្តីបកស្រាយងាយយល់សម្រាប់ជូនបងប្អូនជនរួមជាតិកូនក្មួយជាទីគោរពរាប់អានដោយអត់ដាក់ភាកទីប្រមាណសូមអរគុណការពី
ពូចពងជាសាសនាក្រោកឡើងខែមរាចិត្តឆ្ងាយរួមគ្នាកសាងជាតិជាថ្មី